ตอนนี้บัดซันจะยังเรียนจังเรียนภาษาอังกฤษชับใจเลื่อนแต่ตรงนึงปีตอนนี้เราเรียนปีไอบานจรานการนายังใจปีจรานยังก็ชับนึงใจในเยี่ยให้นึงใจสเสบานเลื่อนปนได้แบบให้วิธีข้างกราวนี้จีวิธีซะเทคนิคมาจำนวนได้ยมปราตื้อเวียมีนพอลประโยชน์จรานให้เวียมีนอัฐประโยชน์จรานน้องกายยังเรียนปีภาษาอังกฤษเรียนชับใจชับจำให้ชับโยกหมกปลาบานกัดแบบจังติดในการเรียนนั่นคือยังเตยโยเปียได้ยังบานเรียนนี่คือจีเกะระยะซ้ำแบบปัจเจกในตอนนี้พองได้ทานขนมภาษาอังกฤษนั้นเกะระยะซ้ำคือสำคัญจริงเก๋การนายยังจะเกะระยะซ้ำจรานยังหนึ่งชับใจในเยบานจรานได้แบบอุทหรณ์โดยจีเกะระยะซ้ำนี้want แบบ want ยำเชื่อเชื่อทาคเนียยังจะหายเนี่ยได้เรียนบานคลาเรียนจะบานติด want ยังแปลทาจ้องแบบยังแปลทาจ้องกับบ้านแปลทาจ้องบ้านกับบ้านแบบนั่นไงให้ยังอายุเกยาสับ want เนี่ยโยมาปังกัดจะเคลียโดยซ้ำจะมวยหนึ่งเปียเซนเตียบานจรานโดยจี want a new car want a new car แบบบ้านไหนท้าจังบ้านลานทำไมโอเคเนี่ยให้ยังก็อาโยเคลียนี่วันở nhuคานี่โยมาปังกาจีประโยคพองได้บ่าโดยยังกรอนแต่แทมประเทียนไปหมอเวียนเมียน I we you they he she it ยังไอเรือมวยยมทายหมอจังยมเรือโยประเทียน I บ่า I want a new car I want a new car บ่าจังแปลท้าขยมจังบ้านลานทำไมบ่าให้ยมจังโดประเทียนเตอร์จี she บ่าดำใบไอ้ดำใบไอ้อุทธรณ์เนี่ยออกเนี่ยโยท้าการนาเกะระยะซับยังปลาจมวยประเทียนธรรมดาคือยังอัดไทม์ไอเต้ปัญหาใบยังปลาจมวยประเทียนได้เมียน he she it ยังเตอร์ไทม์เบียไทม์ s หรือก็ es หรือก็ I โดไว้ตัวจี I E S บ่ามันแต่อันนี้ยังแทมแต่ S เตบ่าเพราะยังปลายจมูก she โดยฉะนั้นยังบาน she wants a new car จังยังเติมประจันสำเร็จ S ในปีกราวเกี่ยสับ wants บ่ามันเป็น want เตี้ยเตจังเกี่ยสับดาวนี้คือ want ประจับได้สำเร็จ want là bây giờ time s tới chia once บ่าจังอันนั้นวิธีตัวนังการบัญชีสำเร็จได้การนายังเรียนบัญชีสำเร็จปีตู้นี่tới là bây giờ chạy này gì tới cứ dân nàyบัญชีสำเร็จบานละออกบ่าจังอันต่างออกนี้ want a new car want a new car I want a new car I want a new car. She wants a new car. She wants a new car. Và chẳng dừng pra tam đừng mò ná. She cứ niềng. She wants a new car. Niềng chọn bán làm thầm mày. Ok. Chẳng ở đây chấm bố kệ là sao one mối dương bầm bài bàn phần này. Hay bàn cho ra chẳng đi tiến đó. Bà sân chỉ dương ông quy rôn nực bầm bài bìa. Bà chẳng nhờ nhóm miên môi tiết kệ là sao have. Bà have ចឹង have យើងប្រើថាមានអូខេយើងបង្កើតជា clear មកដោយប្រើកិរិយាសព្ទ have two children have two children បាទ two នឹង2បាទ children នឹងកូនបាទកូន have two children មានកូន2នាក់បាទមានកូន2នាក់ចឹងខ្ញុំអាចបង្កើតជាប្រយោគបានដោយថែមតែប្រធាន I មក I នឹងប្រែថាខ្ញុំ I have two children I have two children ចឹងបានន័យថាខ្ញុំមានកូន2នាក់បាទហើយយើងដូរប្រធាន I ទៅជា she has two children ចឹងយើងមើលយើងលែងប្រើ have ហើយគឺយើងប្រើ has បាទ has ដោយសារតែប្រធានរបស់យើងគឺ
she ចឹងឲ្យតែប្រធានយើងមាន he ឬក៏ she ឬក៏ it យើងត្រូវដូរវាទៅ has ហ្នឹងហើយ I have she has អូខេ she has 2 children នាងមានកូន2នាក់បាទអូខេចឹងយើងចូលទៅកិរិយាសព្ទមួយទៀតគឺ do បាទ do យើងប្រែទៅថាធ្វើបាទធ្វើដូចជា do yoga បាទធ្វើ yoga អ្នកទាំងអស់គ្នាស្គាល់ហើយណាគេធ្វើ yoga គេពត់ខ្លួនពត់ដៃពត់ជើងបាទជាលំហាត់ប្រាណមួយបែបបាទ do yoga បាទធ្វើ yoga do exercise បាទ do exercise ប្រែថាធ្វើលំហាត់ប្រាណបាទធ្វើលំហាត់ប្រាណអញ្ចឹងយើងអាចបង្កើតប្រយោគបានខ្ញុំឧទាហរណ៍ប្រយោគបាន2ឲ្យអ្នកទាំងអស់គ្នាទៀតdo yoga អញ្ចឹងខ្ញុំយកវាមកដាក់នៅក្នុងប្រយោគ I do yoga every Saturday I do yoga every Saturday បាទ every ហ្នឹងគឺរៀងរាល់បាទ Saturday ថ្ងៃសៅរ៍អញ្ចឹងបានន័យថាខ្ញុំធ្វើ yoga រៀងរាល់ថ្ងៃសៅរ៍បាទអញ្ចឹងឲ្យតែថ្ងៃសៅរ៍ខ្ញុំធ្វើ yoga ថ្ងៃសៅរ៍ខ្ញុំធ្វើ yoga បាទហ្នឹងហើយមួយសប្តាហ៍មួយថ្ងៃអូខេអញ្ចឹងខ្ញុំដូរ subject ពី I ខ្ញុំដាក់ she វិញអូខេអញ្ចឹងហើយ she do កាលណាយើងប្រើមួយ she ហើយយើងថែម es បាទអញ្ចឹងយើងបានជា she does yoga every Saturday she does yoga every Saturday បាទនាងធ្វើ yoga រៀងរាល់ថ្ងៃសៅរ៍អូខេអញ្ចឹងអ្នកនរគ្នាឃើញទេគ្រាន់តែ do មួយយើងបង្កើតជា clear បាន2ហើយបានច្រើនជាង2ទៀតហើយយើងបង្កើតប្រយោគបានច្រើនជាងនេះទៅទៀតអានេះគ្រាន់តែជាឧទាហរណ៍ឲ្យអ្នកនរគ្នាងាយយល់អញ្ចឹងកាលណាយើងយល់ពី process ពីរបៀបនៃការបង្កើតហើយយើងអាចយកទៅបំបែកខ្លួនឯងបានអូខេអញ្ចឹងបើសិនជាអ្នកនរគ្នាបំបែកដំបូងទៅវាខុសអញ្ចឹងអ្នកនរគ្នាមិនបាច់បារម្ភទេអានឹងគឺជារឿងធម្មតាទេសម្រាប់យើងរៀនអង់គ្លេសយើងតែងតែមានកំហុសអញ្ចឹងឯងអ្នកណាដែលរៀនអង់គ្លេសអត់ដែលមានកំហុសមិនមានទេមិនមាននរណាម្នាក់ដែលថារៀនទៅត្រូវរហូតគឺយើងរៀនពីកំហុសសំខាន់គឺយើងបង្កើតកំហុសសិនបាទព្រោះហើយបានយើងរៀនពីកំហុសអាហ្នឹងខ្ញុំនិយាយសម្រាប់អ្នករៀនអង់គ្លេសអញ្ចឹងខ្ញុំចូលទៅពាក្យមួយទៀតគឺពាក្យថា go បាទ go បើយើងប្រែថាទៅបាទ go to the gym ហ្នឹងកន្លែងហាត់ប្រាណណា go to the gym បានន័យថាទៅកន្លែងហាត់ប្រាណឬក៏ទៅ gym អញ្ចឹងទៅធ្វើអីគឺទៅហាត់ប្រាណនឹងឯងបាទចឹងបើយើងប្រែស្រួលគឺ go to the gym ប្រែថាទៅហាត់ប្រាណបាទហើយ go to the cinema បាទ cinema ហ្នឹងកន្លែងប្រចាំងកុនកន្លែងមើលកុនបាទ go to the cinema គឺទៅមើលកុនបាទទៅមើលកុនអញ្ចឹងមើលឧទាហរណ៍ប្រយោគ2 I go to the gym 3 times a week បាទ I go to the gym 3 times a week បាទ3 times គឺ3ដងណា times កន្លែងនេះគឺប្រែថាដងបាទ3 times 3ដង a week មួយសប្តាហ៍បើន័យថា3ដងក្នុងមួយសប្តាហ៍ហ្នឹងហើយអញ្ចឹង I go to the gym 3 times a week ខ្ញុំទៅហាត់ប្រាណ3ដងក្នុងមួយសប្តាហ៍បាទទៅមួយថ្ងៃខានមួយថ្ងៃទៅមួយថ្ងៃខានមួយថ្ងៃអញ្ចឹងទៅអញ្ចឹងខ្ញុំប្រើ subject she អញ្ចឹងយើងថែម es បាទ she goes to the gym 3 times a week បាទ she goes to the gym 3 times a week បាទអញ្ចឹងនាងទៅហាត់ប្រាណ3ដងក្នុងមួយសប្តាហ៍ដែរបាទហ្នឹងហើយអញ្ចឹងហើយពេលយើងប្រើកិរិយាសព្ទ go ជាមួយនឹង I គឺធម្មតាពេលប្រើមួយនឹង she គឺថែម es បាទ he she it គឺយើងត្រូវថែម es អញ្ចឹងមួយទៀតdrink បាទនេះគឺជាកិរិយាសព្ទចុងក្រោយហើយសម្រាប់មេរៀននេះ
បណ្ដាចប់ពីមេរៀននេះទៅមានមេរៀនបន្តទៀតដែលមានកិរិយាសព្ទផ្លែកពីនេះច្រើនហើយអាចឲ្យអ្នកទាំងអស់គ្នាឆាប់បែកក្នុងការបង្កើត clear បង្កើតប្រយោគអញ្ចឹងយើងមើល drink ទាំងអស់គ្នា drink នេះយើងប្រែថាផឹកបាទ drink ផឹក drink water ផឹកទឹកបាទអញ្ចឹងបើយើងប្រែថាញ៉ាំទឹកក៏ប្រែទៅអត់អីទេវាបើយើងប្រែផឹកហ្នឹងវាជាភាសាសាមញ្ញធម្មតាបាទបើយើងប្រែញ៉ាំទៅក៏ពីរោះមួយយ៉ាងដែរបាទប៉ុន្តែខ្ញុំប្រែថាផឹកខ្ញុំប្រែឲ្យត្រូវតាមន័យវាណាបាទ drink tea បាទ tea ហ្នឹងគឺតែទឹកតែបាទ drink tea បានន័យថាផឹកតែហើយ drink coffee បាទ coffee អ្នកគ្នាកុំអាន coffee មិនមែនទេណាខ្មែរយើងកាហ្វេដល់ពេលអង់គ្លេស coffee អូខេរៀនបញ្ចេញសលេងឲ្យត្រូវ coffee drink coffee បានន័យថាផឹកកាហ្វេបាទ drink tea ផឹកតែ drink coffee ផឹកកាហ្វេ drink beer ផឹក beer អញ្ចឹងទៅ drink wine ផឹកស្រាក្រហម drink champagne ផឹកស្រាសាំប៉ាញ drink coconut ផឹកទឹកដូងអញ្ចឹងទៅបាទអញ្ចឹងបំបែកបានច្រើនណាស់អញ្ចឹងយើងមើលឧទាហរណ៍ទាំងអស់គ្នា I drink tea but I don't drink coffee បាទ I drink tea but I don't drink coffee បាទខ្ញុំផឹកតែប៉ុន្តែខ្ញុំមិនផឹកកាហ្វេទេបាទខ្ញុំមិនផឹកកាហ្វេទេbut យើងប្រែថាប៉ុន្តែបាទប៉ុន្តែឃើញទេខ្ញុំផឹកតែប៉ុន្តែខ្ញុំមិនផឹកកាហ្វេទេ I drink tea but I don't drink coffee ដល់ពេលយើងប្រើមួយ subject she drink របស់យើងថែម s she drinks coffee 3 cups a day បាទ she drinks coffee 3 cups a day បាទ3 cup a day បាទតែដោយសារតែ cups វាមាន s ចឹងទៅយើងអត់ឮ a day យើងឮ s បាទ cups យើងជាប់អក្សរ s ជាមួយនឹង នេះទៅយើងជាធម្មតាយើងថា3 cup a day ប៉ុន្តែយើងមាន s 3 cups a day s បាទ 3 cups a day អូខេអានម្ដងទៀត she drinks coffee 3 cups a day she drinks coffee 3 cups a day បាទយើងប្រែថានាងផឹកកាហ្វេឬក៏នាងញ៉ាំកាហ្វេ3កែវក្នុងមួយថ្ងៃបាទគាត់អត់ញៀនកាហ្វេទេបាទគាត់ញៀនទេគាត់ញ៉ាំរាល់ថ្ងៃហើយអត់ឃើញញៀនអីផងបាទគាត់ញ៉ាំកាហ្វេរាល់ថ្ងៃហើយមួយថ្ងៃ3កែវទៀតអូខេអញ្ចឹងនេះគឺជា tip ចុងក្រោយដែលអ្នកទាំងអស់គ្នាមិនត្រឹមតែប្រើវាដើម្បីបង្កើតប្រយោគស្របទេសម្បីតែប្រយោគសំណួរក៏អ្នកទាំងអស់គ្នាអាចប្រើពាក្យហើយនឹង clear ទាំងអស់នោះយកមកបង្កើតប្រយោគសំណួរបានដែរបាទអញ្ចឹងប្រយោគសំណួរនេះគឺជាប្រយោគសំណួរនៅក្នុង present simple បច្ចុប្បន្នកាលធម្មតាអញ្ចឹងយើង start ជាមួយនឹង do បាទ do ហ្នឹងមិនមែនជា do កិរិយាសព្ទធម្មតាដែលប្រែធ្វើទេ do នេះគឺយើងយកមកជំនួយដើម្បីបង្កើតជាប្រយោគសំណួរបាទអញ្ចឹងយើងហៅវាថាកិរិយាសព្ទពិសេសឬក៏ modal auxiliary verbs បាទអ្នកនរស្គាល់ទេណា auxiliary verb នៅក្នុងភាសាអង់គ្លេសមានអីខ្លះមានច្រើនយើងប្រើវាដើម្បីធ្វើអីខ្លះគឺប្រើវាដើម្បីមកជំនួយដើម្បីបង្កើតប្រយោគសំណួរហើយនឹងបង្កើតប្រយោគបដិសេធបាទ auxiliary អញ្ចឹងកុំច្រឡំ do auxiliary ជាមួយនឹង do កិរិយាសព្ទធម្មតា do កិរិយាសព្ទធម្មតាប្រែថាធ្វើដល់ពេល do auxiliary ហ្នឹងគឺប្រែអត់ចាញ់ទេអត់ប្រែទេបាទអត់ប្រែទេអូខេអញ្ចឹងដូចជាពាក្យថា want អូខេ do you want to study English do you want to study English បាទ want ប្រែថាចង់អញ្ចឹងយើងកាលណាប្រយោគសំណួរយើងផ្ដើមដោយតើបាទតើអ្នកចង់បាទ do you want to study English study ហ្នឹងរៀនបាទរៀន English ភាសាអង់គ្លេស do you want to study English តើអ្នកចង់រៀនភាសាអង់គ្លេសទេបាទអញ្ចឹងអានេះរបៀបប្រែបាទខ្ញុំអត់ទៅសេជាខ្មែរឲ្យទេប៉ុន្តែខ្ញុំប្រាប់ពី
របៀបនៃការបកប្រែឲ្យអ្នកទាំងអស់គ្នារៀនបកខ្លួនឯងរៀនយល់នៃខ្លួនឯងបាទអញ្ចឹងខ្ញុំមាន have បាទ have ប្រែថាមានបាទ do you have books do you have books បាទតើអ្នកមានសៀវភៅទេបាទ book នឹងសៀវភៅបាទអញ្ចឹង do នឹងប្រែថាធ្វើបាទធ្វើdo you do yoga do you do yoga បាទតើអ្នកធ្វើ yoga ទេបាទតើអ្នកធ្វើលំហាត់ប្រាណ yoga ទេហ្នឹងហើយហើយចំណែកមួយទៀតហ្នឹងគឺ go យើងប្រើ do ដែរ do you go to the cinema do you go to the cinema បាទ do you go to the cinema បាទ cinema រោងកុនតើអ្នកបាទតើអ្នកទៅមើលកុនទេបាទតើអ្នកទៅមើលកុនទេអូខេអ្នកខ្លះគាត់ថាអូខ្ញុំអត់ទៅមើលទេខ្ញុំអត់ចូលចិត្តមើលកុនខ្ញុំចូលចិត្តនៅផ្ទះមើលលើទូរស័ព្ទវិញបាទតែអ្នកខ្លះគាត់ថា yes I do I like going to the cinema I go to the cinema like 4 times a month yeah ចឹងអ្នកខ្លះគាត់ទៅ4ដងឬក៏លើសពី4ដងក្នុងមួយខែអញ្ចឹងទៅបាទអូខេអញ្ចឹងចុងក្រោយគឺ drink បាទ drink យើងប្រែថាផឹកមិញហ៎ drink បាទ do you drink coffee do you drink coffee បាទតើអ្នកផឹកកាហ្វេទេបាទអ្នកខ្លះអត់ចេះទេបាទអត់ទេខ្ញុំអត់ដែរញ៉ាំកាហ្វេទេខ្ញុំអត់ដែរផឹកកាហ្វេទេខ្ញុំអត់ចេះទេបាទ no I don't drink coffee យើងអាចឆ្លើយតែអញ្ចឹងបាន yes I do I like coffee បាទខ្ញុំផឹកតាខ្ញុំចូលចិត្តកាហ្វេណាបើសិនជាអត់ទេយើងថា no I don't drink coffee តែអត់ទេខ្ញុំអត់ញ៉ាំកាហ្វេទេបាទអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាប្រើតិចនិចដែលខ្ញុំបានលើកឡើងខាងលើនេះខ្ញុំសង្ឃឹមថាហើយខ្ញុំក៏ជឿជាក់ថាបើសិនជាអ្នកធ្វើវាជាញឹកញាប់អ្នកទាំងអស់គ្នានឹងឆាប់បែកលឿននៅក្នុងការរៀនពាក្យភាសាអង់គ្លេសជាពិសេសគឺកិរិយាសព្ទហើយនិង clear កិរិយាសព្ទខ្ញុំភ្លេចប្រាប់អ្នកទាំងអស់គ្នាការពិតកម្រិតនេះគឺកម្រិតអ្នកដែល beginner ឬក៏ elementary បាទហើយសម្រាប់អ្នកដែលថ្នាក់ខ្ពស់ដែរក៏អាចមើលបានដែរបាទបើសិនជាគិតថាវីដេអូនឹងមានប្រយោជន៍អាចចែករំលែកជាមួយមិត្តភ័ក្តិហើយអ្នកថ្មីកុំភ្លេច subscribe ម្នាក់មួយផងបើសិនជាមានសំណូមពរខ្ញុំធ្វើវីដេអូអីអាចសរសេរនៅក្នុង comment ខាងក្រោមអរគុណជួបគ្នានៅមេរៀនក្រោយបាយបាយ